ดาราจำเรียงจังแจ้ดอมีนประชีพประยุพีบหนึ่งตะตุบานจะระบายระบาย ดาราจังแจ้โลกนอยวันเนตได้ทะเลาะมีประวัติจีดาราละใบละใบมือรูปในเลวิไทยสลับแปะมีกิจกรรมเช้าเตียงในขนมหนึ่งกลางประเทศบานยกไปเป็นเลี้ยมักลวดบอในเลออนไลน์เนี่ยคลักท่าโลกประหายจีประชมการรกประตีพซากันแต่ขายล่างเติบเหมือนแอตบจมนายบ้านเราหายเติบโลกปลาเกยชมวลายลวดอ้อยมาแห่จนจับอารมณ์จีคลัง លោកនៅវណ្ណេស្ងាត់ចេញបទចម្រៀងនៅលើផលិតកម្មអស់ជាច្រើនឆ្នាំមកហើយដោយសារតែរបត់នៃបរិយាកាសចម្រៀងច្រើនបដោតលើស្នេហាយុវវ័យយូរៗម្ដងលោកបានចេញមុខនៅលើកញ្ចក់ទូរទស្សន៍ហើយបានសម្ដែងជូនអ្នកគាំទ្រម្ដងម្កាលខុសពីមុនឆ្ងាយ បែបនេះហើយទើបជាការជំរុញឲ្យលោកងាកមកមើលផ្នែកអ្វីបន្ថែមទៀតដើម្បីទប់ទល់លើកម្រិតជីវភាពតនកម្លាំងនៅមានគ្រប់គ្រាន់ការងារដែលលោកចាប់យកនេះឃើញថាក៏មានការគាំទ្រខ្លះដែរដោយសារតែជនភៀសច្រើនស្គាល់លោកថាជាតារាចម្រៀងជើងចាស់ដើម្បីឈ្មោះប្រកបដោយទឹកដមសម្លេងពីរោះរណ្ដំចិត្ត ពិតជានឹកស្មានមិនដល់នោះទេហើយគេស្រាប់តែបានឃើញវត្តមានតារាចម្រៀងជើងចាស់ប្រកបដោយភាពខ្ទរខ្ទារទាំងក្នុងនិងក្រៅប្រទេសងាកលេចមកមកវិស័យថ្មីគឺការលក់អីវ៉ាន់តាមអនឡាញក្នុងមួយថ្ងៃលោកបានឆ្លៀតពេលចេញឡាយវីដេអូលក់របស់តាមអនឡាញក្នុងនោះដែលមានដូរជាតុក្កតាជាដើមបើទោះជាមានការយកឃើញបែបណាប៉ុន្តែអាជីពមួយនេះជំរុញឲ្យលោកនៅវណ្ណេហរិរិយអ្វីដែលលោកបានបំពេញតាមកម្លាំងប្រាជ្ញាដែលមាន ហើយវាបានคลายទៅជារឿងទូទៅរួចទៅហើយដែលតារាល្បីៗជាច្រើនបានងាកទៅធ្វើការលក់ផលិតផលរបស់របរផ្សេងៗនៅលើប្រព័ន្ធអនឡាញដោយសារនោះជាឱកាសហើយគេកំពុងពេញនិយមខណៈពឹងលើអាជីពសិល្បៈតែមួយមុខនោះគឺមិនអាចទប់ទល់ឈ្នះបានឡើយ ស្របពេលកន្លងទៅសម័យកូវីដវីលោកផងនោះបានបង្កឲ្យតារាសិល្បៈជាច្រើនដួងចាស្ទើរតែដាច់បាយដាច់ទឹកដូចនេះគ្មានអ្វីត្រូវខ្មាស់អៀនគ្រាន់តែប្រឹងដើម្បីក្រពះនោះយ៉ាងណាមិញនាពេលដែលលោកបានចេញមុខនៅលើអនឡាញឃើញថាហ្វេនហាក់គ្រប់គ្រងខ្លះបានទម្លាក់លេជួយជាវជាបន្តបន្ទាប់ធ្វើឲ្យលោកហាក់មានកម្លាំងចិត្តពេលដែលឃើញមហាជនពេញចិត្ត បាននិយាយពីចម្រៀងវិញយូរៗម្ដងឃើញលោកណយវណ្ណេចេញបទបែបបនទៀនប្រចាំឲ្យផលិតកម្មហងមាសដែលឲ្យតម្លៃលោកចាត់ទុកថាជាតារាមានប្រវត្តិការងារជាមួយអញ្ចឹងដូច្នេះកុំឲ្យលោកអ្នកទន្ទឹងរង់ចាំជូចាយើងមានជាវីដេអូឃ្លីបមួយដែលបង្ហាញពីការឡាយលក់ផលិតផលរបស់តារាចម្រៀងចេញចាស់របស់ជើងចាគឺលោកពូណយវណ្ណេចាអញ្ចឹងចង់ដឹងថាសមត្ថភាពនៃការលក់ផលិតផលរបស់គាត់យ៉ាងណាដែរបើប្រៀបធៀបជាមួយនឹង ការច្រៀងចាសំនៀងដល់ពីរោះរណ្ដំអន្ទងយកចាដួងចិត្តអ្នកស្ដាប់ចាទាំងក្នុងនិងក្រៅប្រទេសនោះឥឡូវងាកមកចាសាសាប់រៀបរាប់នៅក្នុងការលក់ផលិតផលតាមអនឡាញវិញចាតើគួរជាទីចាប់អារម្មណ៍យ៉ាងណាដែរចាសូមអញ្ជើញទស្សនាជាមួយនឹងវីដេអូចាឃ្លីបរបស់យើងដូចតទៅចាប៉ុន្តែកំពុងមានគឺកំពុងកដាស់ជាបងប្អូនណាអត់មានកំពុងដែកកំពុងជួទេគឺកំពុងកដាស់សុទ្ធបាទកដាស់សុទ្ធ 100%ក្នុងលោកក៏មានបាទរសជាតិផ្អែមដែររសជាតិផ្អែមគឺមានក្នុងមួយកែបាទក្នុងមួយកែមានតែ6យួរទេបងប្អូនណា6យួរក្នុងមួយយួរមាន6កំប៉ុងបាទ6ប្រអប់បាទនេះរសជាតិផ្អែមបាទរីឯរសជាតិសូកូឡារសជាតិសូកូឡាក៏ដូចគ្នាដែរបងប្អូនណានេះប្រអប់ធំប្រអប់ធំគឺមានមួយយួរមាន6ប្រអប់ទៅគ្នា นี่รสชาติสับปะรดช่างนะบางคนเนี่ยมือจังตะตัวเทียนบางคนนะเนี่ยรสชาติสับปะรดนะบางคนเนี่ยช่างนะบางคนนี่รสชาติเอามาบ่มือรสชาติอ่ะบางคนนะจังคือตัวเราคู่แบบช่องคือมีปีขนาดขนาดโต๊ะกับขนาดทุ่มบางขนาดโต๊ะบางคนเคยเห็นเนี่ยขนาดโต๊ะกับปองโต๊ะคือเขาคลีบบางเขาคลีนะบางคนนะเขาคลีบบางเขาคลี បានថាកំពុងតូចក្នុងរកែមាន8យួរបាទ8យួរមាន8យួរបាទតម្លៃកែកតូចគឺតែ10មួយដុល្លារដែរបងប្អូនណា10មួយដុល្លាររីជួយឡាយជួយស្យាមកអូខេម្នាក់មួយម្នាក់មួយមកហើយខ្ញុំនឹងជៀងគុកបាត់អីអាបាត់អត្រីសម្លេងមាសតែខ្ញុំសម្លេងអត់មាសទេបាទតែជៀងបានបាទអរគុណច្រើនបាទ
មិនអូខេមកបាទកមិនអូខេមកខ្ញុំជិះគុកឲ្យបងប្អូនស្ដាប់បន្តែកុំភ្លេចបងប្អូនណាជួយតិចម្នាក់មួយម្នាក់មួយឲ្យបានច្រើនអូខេអូយច្រើនណាស់ដល់មកអូខេច្រើនហើយពេលនេះអូអូខេមកកំភ្លុះបាទកមិនអូខេមកបងប្អូនណាខ្ញុំជិះគុកមិនបាច់ភ្លេចមកអីបត់នេះបត់អត្រីសម្លេងមាសម្រាំងទុកសម្រាប់បុរសបុរសបាទបុរសបុរសបាទសម្រាប់អូនអូនសម្រាប់បងបងបាទដែលមានបាទអូខេអូសិតតែអូខេបាទបាទលើកទៅថាខ្ញុំបាទសុំបាទបន្តែកុំភ្លេចណាបងប្អូនណាខ្ញុំជិះរៀងគោកតែបងប្អូនជួយទិញណាបងប្អូនណាម្នាក់មួយម្នាក់មួយបានហើយក៏បានដែរបាទម្នាក់តែមួយទេបាទបងប្អូនណាបាទលើបត់នេះកែបងប្អូនបាទឲ្យធ្លាប់លឺហើយគឺបត់ដែលមានចំណងជើងថាជញ្ជីងស្នេហាបាទសម្រាប់បរិបរិកុំណាកុំឲ្យសោះណាបរិបរិណាកុំណាមួយឲ្យតែមួយបានហើយបាទអរគុណណាសម្រាប់បរិបរិបាទគឺបត់ដែលមានចំណងជើងថាជញ្ជីងស្នេហាសូមទទួលអរំរីករាយពីខ្ញុំបាទបាទទួយតទៅបាទបាទជួយរួមផងបាញ់ចាំរត់ចាំតាអូចាំចាំមិនហោទុកមួយមិនស្មើទុកប្រពន្ធពេធួនជាងគិរីធួនលឹងធរនីវិរីសមុទ្ររងក្រមក្រមអើខ្ញុំតក់ស្លុតទោះបីខ្ញុំខំប្រយុទ្ធក៏មុខអាវុធលែងមុតទៅហើយជាអនុរាជនឹងអង្គមន្ត្រីអ្នកក្រសាធិគង់ចាញ់ស្នេហាដូចខ្ញុំនេះទេអង្គចាចិត្តនេះទឹកផ្នែកប្រស្នាខ្ញុំសូមប្រកាន់ស្បត់ស្បែខ្លាចហើយទ្វីបស្នារែកបងសា